Over 8,600 government scholarships available for varsity studies. អាហារូបករណ៍រាជរដ្ឋាភិបាលជាង 8,600 កន្លែងអាចទទួលបានសម្រាប់ការសិក្សានៅថ្នាក់ឧត្តមសិក្សាឬក៏នៅសាកលវិទ្យាល័យពាក្យ varsity គឺស្មើពាក្យ university បាទជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងបន្តសិក្សាអត្ថបទខ្លីមួយទៀតបាទទាក់ទងនឹងអាហារូបករណ៍រាជរដ្ឋាភិបាលហើយអត្ថបទនេះខ្ញុំក៏ដកស្រង់ពីខ្មែរថៃមកដែរបាទឥឡូវយើងមកមើលអត្ថបទទាំងស្រុងទាំងអស់គ្នា For the academic year 2024-2025, the Ministry of Education will offer full scholarships to 8,621 students in a variety of majors. សម្រាប់ឆ្នាំសិក្សាឆ្នាំ2024-2025 ក្រសួងអប់រំបាទ Ministry of Education នឹងផ្ដល់ offer នឹងផ្ដល់អាហារូបករណ៍ពេញដល់សិស្សានុសិស្ស 8,621 នាក់ក្នុងមុខជំនាញផ្សេងៗបាទក្នុងមុខជំនាញផ្សេងៗ in a variety of majors បាទ variety of ជា clear វាប្រែថាច្រើនឬក៏ផ្សេងបាទខួនវិជ្ជការ spokeswoman for the Ministry of Education, Youth and Sport say that Ministry will provide bachelor's degree scholarship at no cost for the upcoming academic year. បាទយើងមើលលោកជំទាវខួនវិជ្ជការអ្នកនាំពាក្យបាទ spokeswoman អ្នកនាំពាក្យឲ្យក្រសួងអប់រំបាទ Ministry of Education ក្រសួងអប់រំយុវជននិងកីឡាបានមានប្រសាសន៍ថាបាទ said that មានប្រសាសន៍ថាក្រសួងនឹងផ្ដល់អាហារូបករណ៍ថ្នាក់បរិញ្ញាបត្របាទ bachelor's degree scholarship អាហារូបករណ៍ថ្នាក់បរិញ្ញាបត្រដោយមិនបង់ថ្លៃបាទ at no cost បងប្អូនស្គាល់ពាក្យ cost នេះហើយបាទតម្លៃណាហើយដល់វា at no cost ដោយមិនបង់ថ្លៃសម្រាប់ឆ្នាំសិក្សានាពេលខាងមុខបាទ for the upcoming academic year បងប្អូន clear ខ្លីៗយ៉ាងអាចពេលខ្លះទន្ទិញបាទទិញខ្លះទៅទិញឲ្យរៀនថាឲ្យច្រើនដងបានចាំបាទហើយសម្រាប់បងប្អូនដែលចូលមកមើលហើយសូមជួយ subscribe ផងបាទដើម្បីជាការគាំទ្រ According to the ministry the 8,621 scholarships are divided into 4 priority groups 5,399 for general students 1,156 for female students 1,519 for students from low-income families and 547 for students from remote areas. According to បាទយោងទៅតាមក្រសួងអាហារូបករណ៍ចំនួន 8,621 កន្លែងត្រូវបានបែងចែកបាទ are divided ត្រូវបានបែងចែកជា 4 ក្រុមអាទិភាពបាទ for priority groups បាទ priority អាទិភាពបាទភាពសំខាន់ណាបាទភាពចម្បងឥឡូវភាពចម្បងគេបែងចែកជា 4 ទី 1 នេះក្រុមនិស្សិតជាទូទៅបាទទូទៅហ្មងគឺ 5,399 កន្លែងបាទនឹងសម្រាប់ general students ហើយសម្រាប់សិស្សានុសិស្សស្រីបាទ 1,156 កន្លែងហើយសម្រាប់សិស្សានុសិស្សមកពីគ្រួសារ low income families បាទ low income គ្រួសារដែលមានប្រាក់ចំណូលទាប 1,519 កន្លែងហើយនឹងសម្រាប់សិស្សានុសិស្សមកពីតំបន់ដាច់ស្រយាលបាទតំបន់ដាច់ស្រយាលយើងមើល remote areas បងប្អូនចេះ remote control ណា tele បជាទូទស្សន៍អីបាទឬក៏ម៉ាស៊ីនត្រជាក់អីយើងប្រើ tele អាហ្នឹងគេហៅ remote control ហើយបាទ remote មានន័យថាទីឆ្ងាយបាទនេះតំបន់ទីឆ្ងាយតំបន់ដែលនៅដាច់ស្រយាលStudents can find detailed scholarship information through 20 state universities
and 22 private universities សិស្សានុសិស្សអាចស្វែងរកព័ត៌មានបាទ scholarship information ព័ត៌មានអាហារូបករណ៍លម្អិតបាទ detail ណែលម្អិតតាមរយៈសាកលវិទ្យាល័យរដ្ឋ20កន្លែងនិងសាកលវិទ្យាល័យឯកជន22កន្លែងបាទច្រើនគួរសមដែរបងប្អូនបាទវិជ្ជការ emphasize the importance of understanding three key factors when selecting majors and universities: personal talent, market demand, and majors offered by individual institutions. លោកជំទាវវិជ្ជការបានគូសបញ្ជាក់ពីសារៈសំខាន់នៃការយល់ដឹងពីកត្តាសំខាន់3 three key factors នៅពេលជ្រើសរើសជំនាញហើយនឹងសាកលវិទ្យាល័យបាទយើងមើលទី1 personal talent បាទ talent ហ្នឹងគឺដុងណាដុងពីកំណើតយើងហៅទេពកោសល្យបាទទេពកោសល្យផ្ទាល់ខ្លួនតម្រូវការទីផ្សារហើយនឹងជំនាញដែលផ្ដល់ដោយស្ថាប័ននីមួយៗបាទអញ្ចឹងអា personal talent នេះសំខាន់ណាស់បងប្អូនសូមបញ្ជាក់នឹងទីថាត្រូវសួរខ្លួនឯងថាចូលចិត្តអីស្រឡាញ់អីស្រឡាញ់ភាសាអង់គ្លេសយើងអាចរៀនទៅបាទអក្សរសាស្ត្រអង់គ្លេសឬក៏ TESOL ហើយចប់បញ្ញាបត្រនៅភ្នំពេញទៅអាចតទៅក្រៅបានទៀតបាទ Before choosing any majors, reflect on what you want to do in the future and your favorite subjects. It is also important to understand the current market demands and to inquire about which universities offer majors that aligns with your interests, she added. លោកជំទាវបានបន្ថែមថាបាទលោកជំទាវបានបន្ថែមថាមុនពេលជ្រើសរើសជំនាញណាមួយសូមពិចារណានៅអ្វីដែលអ្នកចង់ធ្វើនៅក្នុងថ្ងៃអនាគតបាទ reflect on what ពិចារណានៅអ្វីបាទយើងដាក់ដែលមកដែលអ្នកចង់ធ្វើក្នុងថ្ងៃអនាគតហើយនឹងជំនាញដែលអ្នកចូលចិត្ត your favorite subjects បាទជំនាញឬក៏មុខវិជ្ជាដែលអ្នកចូលចិត្តវាមានសារៈសំខាន់ក្នុងការយល់ដឹងពីតម្រូវការទីផ្សារបច្ចុប្បន្នបាទឬក៏យើងអាចថាការយល់ដឹងពីតម្រូវការទីផ្សារបច្ចុប្បន្នពិតជាមានសារៈសំខាន់ណាស់ហើយត្រូវសាកសួរអំពីថាតើសាកលវិទ្យាល័យណាដែលផ្ដល់មុខជំនាញដែលស្របជាមួយនឹងចំណង់ចំណូលចិត្តរបស់អ្នកThe National Grade 12 exam will be announced on October 30th in Phnom Penh and October 31st in the province, which encourage candidates to await the results with optimism and reminded those who do not succeed not to be discouraged. លទ្ធផលប្រឡងថ្នាក់ជាតិទី12នឹងត្រូវប្រកាសនៅថ្ងៃទី30ខែតុលានៅក្នុងទីក្រុងភ្នំពេញហើយនឹង31តុលានៅតាមខេត្តលោកជំទាវវិជ្ជការបានលើកទឹកចិត្តឲ្យបេក្ខជនរងចាំលទ្ធផលប្រកបដោយសុទិដ្ឋិនិយមនិងរំលឹកដល់អ្នកទាំងឡាយណាឬក៏សិស្សានុសិស្សណាដែលមិនបានទទួលលទ្ធផលល្អមិនត្រូវខកបំណងទេបាទ not to be discouraged បាទ discourage ខកបំណងបាក់ទឹកចិត្តខូចចិត្តអីចឹងបាទអញ្ចឹង succeed បងប្អូនដឹងហើយគឺជា verb ដែលទទួលជោគជ័យចឹងក្នុងន័យនេះលោកជំទាវជំរុញឲ្យបេក្ខជនរងចាំលទ្ធផលដោយសុទិដ្ឋិនិយមបាទ optimism បាទសុទិដ្ឋិនិយមគិតតែល្អទៅបាទជាប់សបាយទៅបើអត់ជាប់ទេយើងនៅមានពេលច្រើនទៀតឆ្នាំក្រោយទៀតអីចឹងបាទអញ្ចឹងគាត់ក្រើនរំលឹកដល់សិស្សានុសិស្សដែលមិនបានទទួលលទ្ធផលល្អហ្នឹងកុំបាក់ទឹកចិត្តអីបាទ not to be discouraged ឥឡូវយើងបន្តទៀតបងប្អូនបញ្ចប់ហើយបងប្អូនដែលមិនទាន់បាន subscribe បាទសូមជួយ subscribe ផងបាទអរគុណច្រើន I wish all candidates across the country success. For those who are unsuccessful, please don't be disheartened. This result does not determine your entire future.
We must continue striving for our goals, she stated. លោកជំទាវបានលើកឡើងបន្ថែមថាបាទ stated អះអាងបញ្ជាក់ថាខ្ញុំសូមជូនពរបេក្ខជនទាំងអស់គ្នាទូទាំងប្រទេសទទួលបានជោគជ័យចំពោះអ្នកដែលមិនបានជោគជ័យសូមកុំបាទ please don't សូមកុំពិបាកចិត្តអីសូមកុំបាក់ទឹកចិត្តអីបាទ don't be disheartened លទ្ធផលនេះមិនបានកំណត់បាទ determine មិនបានកំណត់វាសនាអនាគតទាំងស្រុងរបស់អ្នកទេបាទ entire ទាំងស្រុងយើងត្រូវតែបន្តព្យាយាមប្រឹងប្រែងសម្រាប់គោលដៅរបស់យើង Additionally, the Ministry of Labor announced 67,300 scholarships for technical and vocational training programs for 2025 បន្ថែមជាងនេះទៅទៀតក្រសួងការងារបាទ Ministry of Labor ក្រសួងការងារបានប្រកាសពីអាហារូបករណ៍ចំនួន 57,300 កន្លែងសម្រាប់កម្មវិធីបាទ for programs សម្រាប់កម្មវិធី training បណ្ដុះបណ្ដាលបច្ចេកទេសបាទ technical បច្ចេកទេសនិងវិជ្ជាជីវៈ vocational បាទ vocational វិជ្ជាជីវៈដូចរៀនកាត់ដេររៀនដេរស្បែកជើងរៀនអីតែជាវគ្គខ្លីៗយកមកបង្កើតជាមុខរបរអាហ្នឹងយើងហៅ vocational ហើយបាទ Kata On, spokesman at the Ministry of Labor and Vocational Training, noted that these scholarships are provided within the framework of the vocational and technical training program launched by the government in November 2023. Kata On បាទគាត់អាដាមហើយបាទអាដាម Kata On អ្នកនាំពាក្យក្រសួងការងារបាទ at Ministry of Labor vocational training ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានមានប្រសាសន៍ថាបាទ noted that អាហារូបករណ៍ទាំងនេះត្រូវផ្ដល់ក្នុងក្របខ័ណ្ឌនៃកម្មវិធីបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងបច្ចេកទេសដែលត្រូវបានចាប់ផ្ដើមបាទ launch by ដែលបានចាប់ផ្ដើមឡើងដោយរដ្ឋាភិបាលនៅក្នុងខែវិច្ឆិកាឆ្នាំ2023